ឯងឆាប់នាំគេសំលាទៅផ្ទះវិញបាទលោកម្ចាស់គេសំលាអូនអ្នកនាងទៅផ្ទះរបស់យើងវិញគេសំលាហឺតឯងពិតជាមិនដឹងថាភ្នំខ្ពស់ប៉ុណ្ណាទេបានជាឯងនេះលួចតាក់ទងជាមួយកូនស្រីរបស់យើងឬមួយក៏ឯងចង់ស្លាប់លោកម៉ងកុំបកករឿងទៀតអីនេះមកវិញអូនធ្វើឲ្យកូននេះនាំភាពប្រម៉ាស់មកដល់បងអត់គេសំលានេះទឿឯងជាអ្នករួមគំនិតធ្វើឲ្យកូនគេសំលាមកនៅក្រៅផ្ទះដើម្បីមានឱកាសជួបអាក្រក់លហាមអ្នកនេះមែនទេអត់ទេលោកស្ថៃរឿងហ្នឹងខ្ញុំមិនដឹងទេឯងទៅទៅដល់ផ្ទះវិញនឹងដឹងនេះជាមួយយើងជាពុំខានលោកម៉ងប៉ុណ្ណឹងបានហើយកុំបកករឿងទៀតអីយើងត្រឡប់ទៅវិញទៅណាយើងផ្ញើទុកសិនចុះអាក្រក់លហាមលេងលេងខ្ញុំបងចេកកុំភ្លេចធ្វើតែមិនណាមអូនណាបងលេងខ្ញុំទៅនេះហ៊ុនទឿខឹងបងរឿងអីទៀតហើយបងមិនបាញ់និយាយជាមួយខ្ញុំទេនៅលើលោកនេះខ្ញុំស្អប់បងដឹកជាងគេមនុស្សប្រុសអីក៏មាត់ម៉េចមកខ្លែងម្ល៉េះបងដូចជាមិនយល់ទេអូនកំពុងតែនិយាយអីហ្នឹងបងមិនចាំបាច់ធ្វើពើទេនេះដែលសាទៅបងជាអ្នកទៅប្រាប់លោកស្ថៃថាអូនគិសាមីលីទៅជួបនឹងអូនចេកបើមិនជាបងមិនប្រាប់ក៏លោកស្ថៃមិនដឹងណាអូនទឿនេះគឺជាទូនាទីរបស់បងបើមិនជាបងមិនធ្វើអញ្ចឹងទេលោកស្ថៃប្រកាសជាខឹងបងជាមិនខានទេបងខ្លាចលោកស្ថៃខឹងបងចាំមិនខ្លាចខ្ញុំខឹងទេហីបងខ្លាចបងខ្លាចអន្តឿខឹងតើតែធ្វើម៉េចជាទូនាទីរបស់បងអន្តឿជប់ខឹងបងទៅណាហាន់នីជប់ជប់អូអន្តឿបងមានរបស់ភ្នាក់អូននេះយកតែឆ្ងាញ់ហ្វាហ្វាយកឆៃទៅណាគិតតែឲ្យខ្ញុំប៉ុណ្ណឹងខ្ញុំបាត់ខឹងមែនហេឥឡូវយកឬក៏មិនយកយករបស់ខ្ញុំចូលចិត្តហើយអត់យកទៀតមានតែចម្លែកបងចេកខ្ញុំសុំអង្គុយត្រង់នេះបានទេមិនអីទេអូនអង្គុយចុះអើយចាអូយបងចេកបងឯងកុំពិបាកចិត្តពេកគេថាគូព្រេងមិនព្រាត់ទេតែបើគេពង្រត់គង់ទៅព្រាត់នឹងឯងអូយខ្ញុំមិនមែនមានន័យបែបហ្នឹងទេគឺខ្ញុំចង់និយាយថាបើសិនជាបងហើយនឹងអ្នកនាងគេសមមីលាគឺជាគូព្រេងនឹងគ្នាបងប្រកាសជាបានជួបអ្នកនាងជាមិនខានបងអរគុណច្រើនហើយអូនច្រាប់ដែលអូនណាជួយលើកទឹកចិត្តបងក៏ប៉ុន្តែបងដឹងពីឋានៈខ្លួនឯងច្បាស់ណាស់ថាបងនៅកម្រិតណាហើយអ្នកនាងនៅកម្រិតណាមែនហ่าចេកដូចជាអូនច្រាប់និយាយអញ្ចឹងការតស៊ូគង់តែបានសម្រេចណែណែស្អែកនេះជាទៅប្រឡងមន្ត្រីហើយតែឯងទៅជាមួយនឹងយើងដែរទេមែនហើយបងចេកបងគួរតែទៅប្រឡងមន្ត្រីទៅបើសិនជាបងប្រឡងជាប់បងច្បាស់ជាមានឋានៈទូនីតិហើយដល់ពេលនោះលោកផុសសិថៃក៏លែងមើងងាយបងដែរមែនហើយបើយើងប្រឡងជាប់ទាំងពីរយើងច្បាស់ជាបានសុខសាន្តជាមិនខានមិនអីទេស្អែកនេះយើងនឹងទៅប្រឡងមន្ត្រីដែរឃើញល្អណាស់អាម៉ាក់ស្អែកនេះលោកតាក៏ទៅហើយអ្នកភូមិក៏ទៅចឹងយើងទៅទាំងអស់គ្នាតែម្ដងទៅបងអញ្ចឹងល្អហើយអូអាឡៃតែនិយាយគ្នាខ្ញុំភ្លេចឲ្យឆាំងនេះបងចេកយកទឹកហ្វាហ្វាកៅឆៃឲ្យមានអារម្មណ៍ស្រស់ស្រាយសិនទៅបងប្អូននេះគឺជាទឹកហ្វាហ្វាកៅទឹកហ្វាហ្វាកៅគឺជាផលិតផលរបស់ក្រុមហ៊ុនសិង្ហូតហ្វាហ្វាហ្វូតផលិតឡើងតាមស្តង់ដារមានអនាម័យខ្ពស់រសជាតិឆ្ងាញ់ថែមទាំងទទួលបានវិញ្ញាបនបត្របញ្ជាក់ស្តង់ដារគុណភាពទៀតផងតែបងប្អូនត្រូវចំណាំទឹកហ្វាហ្វាកៅត្រូវតែមានអក្សរអង់គ្លេសដែលថាហ្វាហ្វានៅទីនេះទឹកហ្វាហ្វាកៅមានច្រើនរសជាតិដូចជាទឹកផ្លែឈើហ្វាហ្វាកៅទាំង6រសជាតិទឹកហ្វាហ្វាកៅទាំង3រសជាតិតែឆ្ងាញ់ហ្វាហ្វាទឹកហ្វាហ្វា Sport Drink និងទឹកហ្វាហ្វា Ice Cool បងប្អូនដើម្បីអបអរឆ្នាំថ្មីឆ្នាំ2023ក្រុមហ៊ុនសេងហួតហ្វាហ្វាហ្វូតបានបន្ថែមទឹកប្រាក់100,000រៀលចំនួន3000រង្វាន់ឃើញទេបងប្អូនលុយកັບសេរីអូយអូយលុយលុយច្រើនណាស់លុយចាប់ពីពេលនេះតទៅបើគ្មានបញ្ជាពីបងទេហាមអើគេសមីលាចេញពីបន្ទប់ជាដាច់ខាតអូនឮទេតើលោកបងមិនបាច់តើលោកបងទេស្ដាប់តាមបងទៅអាចេឯនេះពិតជាថ្លើមធំមែនហើយបើមាននរណាម្នាក់នៅក្នុងផ្ទះនេះ
ឲ្យគេសោមលីទៅជួបនឹងអាចេកអ្នកនោះនឹងមានរឿងធំជាមួយបងជាពំខានគេសោមលីកូនអេម៉ែអេម៉ែជួយខ្ញុំផងកូនណាកុំពិបាកចិត្តពេកអីឥឡូវនេះយើងធ្វើអីមិនទាន់បានទេព្រោះថាលោកពុកខឹងខ្លាំងណាស់ក៏ប៉ុន្តែចាំម៉ែនេះរកវិធីជួយកូនណាកូនចាស់អ្នកម៉ែអ្នកចេកហើយឯងឈប់ធ្វើស្អីណោគេទៅអស់ហើយនោះណែកុំប្រាប់ថាឯងនឹកដល់អានាងកែសមីលីណាមិនហើយអាចុកគឺយើងនឹកដល់អានាងខ្លាំងណាស់អើយអាចេកទៅគិតច្រើនធ្វើស្អីសំខាន់ណាស់ឯងទៅប្រឡងរាជធានីឲ្យជាប់ហើយចាំមកស្ដីទៅដឹងអានាងកែសមីលីតាមក្រោយយើងនេះក៏អញ្ចឹងដែរយើងនឹងខិតខំប្រឹងប្រែងប្រឡងឲ្យជាប់ដើម្បីទៅស្ដីទៅដឹងអូនកាច្រឹបនោះអីអាចុកហើយឯងនៅបួបាច់ដល់ណាទៀតណោគេទៅហើយមកប្រញាប់ទៅយើងជាអ្នកទឿនវាឬក៏វាជាអ្នកទឿនយើងវិញហេឆាប់ស្រាក់ចេះឈប់ឈប ចៅថ្ងៃស្អែកនេះទើបយើងធ្វើដំណើរដល់រាជធានីតែឥឡូវនេះដូចជាយប់ជ្រៅហើយយើងណោមគ្នាសម្រាប់នៅទីនេះសិនទៅបានហើយណោមគ្នាទៅរៀបចំអីវ៉ាន់និងមកកាត់ភ្នក់ភ្លើងទៅហឺតែប្រយ័ត្នខ្លួនផងណាបាទលោកតាគេសោមលាអូនបងបែកអូនតែមួយថ្ងៃសោះហេតុអីក៏បងនឹកអូនដល់ថ្នាក់នេះតើពេលនេះអូនមាននឹកដល់បងទេពីណាថាខ្ញុំមិននឹកបងខ្ញុំនឹកបងចេកស្ទើរស្លាប់ទៅហើយហើយពេលនេះខ្ញុំមិនដឹងថាបងចេកក៏ធ្វើដំណើរដល់រាជធានីឬក៏នៅទេអូនកុំបារម្ភអីអូនចេកហ្នឹងគឺជាមនុស្សល្អអញ្ចឹងហើយទេវតាប្រកាសជាតាមថែរក្សាហើយហើយបងជឿជាក់លើសមត្ថភាពអូនចេកអូនចេកប្រកាសជាប្រឡងធ្វើមន្ត្រីជាប់ហើយខ្ញុំសង្ឃឹមដូចមាត់បងនិយាយទៅចោះហើយមិនដឹងថាអាត្មានេះតាវាទៅដល់រាជធានីឬក៏នៅទេនេះខ្ញុំទៅបាយតាវាតែមួយថ្ងៃសោះអារម្មណ៍ដូចជារស័ព្ទសល់ដល់ហើយយាយអើយខ្មោចខ្មោចអីយាយខ្ញុំតាហើយអ្នកកាច្រឹបហើយនេះឯងមកទីនេះធ្វើអីមើលមុខអាចដូចខ្មោចអីយាយនៅថែខ្ញុំទៀតខ្ញុំមកលឺថាលោកយាយនេះនៅតែម្នាក់ឯងព្រោះលោកតាបងចេកនឹងបងជុកទៅដាក់ពាក្យប្រឡងមន្ត្រីអស់ហើយអញ្ចឹងហើយទៅខ្ញុំចង់មកកំដរលោកយាយហ្នឹងណាល្អហើយអ្នកកាច្រឹបយើងនេះក៏ពោតតែខ្លាចខ្មោចផងអោទេវតាលោកអើយសូមឲ្យអាចេកហើយនឹងអាចុកបានប្រឡងជាប់ធ្វើជាមន្ត្រីផងសាធុសាធុ